បងប្អូនជាទីស្រឡាញ់ថ្ងៃនេះខ្ញុំមានឱកាសនឹងលើកយកពាក្យពន្តកិច្ចពន្តការីនិងពាក្យពន្តការីនៃសម្ព័ន្ធមេត្រីថ្មីមកបញ្ជូនជូនបងប្អូនពន្តកិច្ចជានាមភាសាក្រិកថា diakonia ភាសាអង់គ្លេសថា ministry ហើយមានន័យសម្បូរបែបណាស់ន័យទី1គឺសេវាកម្មឬក៏ការបម្រើអង់គ្លេសថា service ន័យទី2គឺជំនួយដែលអង់គ្លេសថា help ឬក៏ assistance ន័យទី3គឺវិភាគទានដែលអង់គ្លេសថា contribution ន័យទី4គឺការ control ការទ្រទ្រង់ដែលអង់គ្លេសថា support ហើយន័យទី5គឺបេសកកម្មដែលអង់គ្លេសថា mission អញ្ចឹងពាក្យពន្តកិច្ចមួយម៉ាត់មានន័យថាសេវាកម្មផងការបម្រើផងជំនួយផងវិភាគទានផងការគ្រប់គ្រងផងការទ្រទ្រង់ផងបេសកកម្មផងនេះជាពាក្យដែលមានប្រើប្រាស់នៅក្នុងព្រះគម្ពីរសម្ព័ន្ធមេត្រីថ្មីប៉ុន្តែនៅក្នុងស្ថាប័នរដ្ឋមានពាក្យមួយដែលឡែកគឺពាក្យក្រសួងដែលមានន័យជាអង់គ្លេសថា ministry ដូចគ្នាហើយពាក្យថាក្រសួងនេះបើតាមអត្ថន័យនៅក្នុងវចនានុក្រមសម្ដេចជុនណាមានន័យពីរម៉ាត់គឺមុខងារឬក៏មុខការអង់គ្លេសថា role ឬក៏ function រីឯពាក្យពន្តការីវិញគឺជំនាញភាសាក្រិកថា diakonos ពន្តកិច្ចភាសាក្រិកថា diakonia ពន្តការីភាសាក្រិកថា diakonos ហើយភាសាអង់គ្លេសថា minister ហើយក្នុងតែគម្ពីរសម្ព័ន្ធមេត្រីថ្មីពន្តការីមានន័យថាសេវកៈឬក៏អ្នកបម្រើ servant ភ្នាក់ងារ agent អ្នកជួយថៃថាពូជួយណាឬក៏ជំនួយការ helper ឬក៏ assistant ឧបថា deacon ឧបថាជាពាក្យសម្រាប់បុរសឬឧបថាយិកា deaconess ជាពាក្យដែលប្រើសម្រាប់ស្ត្រីខ្មែរមានពាក្យមួយគឺពាក្យរដ្ឋមន្ត្រីដែលមានន័យដូចភាសាអង់គ្លេសថា minister ដែរពាក្យរដ្ឋមន្ត្រីមានន័យថាមន្ត្រីអ្នកទំនុកបម្រុងស្រុកទេសឧទាហរណ៍រដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនា minister of cult and religion តើពាក្យពន្តការីនៃសម្ព័ន្ធមេត្រីថ្មីមានន័យដូចម្តេចពន្តការីនៃសម្ព័ន្ធមេត្រីថ្មីដែលអង់គ្លេសថា minister of a new covenant មានន័យសម្បូរបែបណាស់នៅក្នុងព្រះគម្ពីរសម្ព័ន្ធមេត្រីថ្មីអត្ថន័យទី1គឺសហជីវិនរបស់ព្រះគ្រីស្ទអ្នកមានជីវិតរួមជាមួយព្រះគ្រីស្ទ companion of Christ co-partaker of life with Christ ន័យទី2គឺសហការីរបស់ព្រះគ្រីស្ទ co-workers of Christ ឬក៏ fellow worker of Christ សហការីមានន័យថាអ្នកធ្វើការរួមជាមួយន័យទី3នោះគឺសហពិចិត្តរបស់ព្រះគ្រីស្ទពិចិត្តមកពីពាក្យពិជ័យពិចិត្តគឺអ្នកមានជ័យជំនះសហពិចិត្តអ្នកដែលមានជ័យជំនះរួមជាមួយគ្នាសហពិចិត្តរបស់ព្រះគ្រីស្ទអង់គ្លេសថា co-conqueror ឬក៏ fellow conqueror of Christ ន័យទី4នោះគឺសាផលកររបស់ព្រះគ្រីស្ទផលកករមានន័យថាអ្នកបង្កើតផល fruit bearer សហផលកករមានន័យថាអ្នកបង្កើតផលរួមជាមួយព្រះគ្រីស្ទ co-fruit bearer with Christ co-fruit bearer of Christ ដោយមែកតំបងបាជូដែលនៅជាប់នឹងដើមតំបងបាជូដើមនឹងមែកនេះបង្កើតផលរួមជាមួយគ្នាគឺផ្លែតំបងបាជូទាំងចង្កោមទាំងចង្កោមន័យទី5នោះគឺសហទាយិតរបស់ព្រះគ្រីស្ទទាយិតប្រែថាអ្នកគ្រងមរតកអ្នកទទួលមរតកសហទាយិតមានន័យថាអ្នកទទួលមរតកអ្នកគ្រងមរតករួមជាមួយព្រះគ្រីស្ទសហទាយិតរបស់ព្រះគ្រីស្ទអង់គ្លេសថា co-heir with Christ ឬក៏ fellow heir with Christ ទាំង
ពន្តការីនៃសម្ពំមេត្រីថ្មីជាអ្នកណាចាំឯងអត្តវត្តកម្ពីថាព្រះជាម្ចាស់ប្រទានឲ្យខ្ញុំមានសមត្ថភាពធ្វើជាពន្តការីនៃសម្ពំមេត្រីថ្មីមានន័យថាព្រះអង្គប្រទានឲ្យខ្ញុំមានសមត្ថភាពធ្វើជាសហជីវិនរបស់ព្រះគ្រីស្ទជាសហការីរបស់ព្រះគ្រីស្ទជាសហពិជិតរបស់ព្រះគ្រីស្ទនិងជាសាតិយិតរបស់ព្រះគ្រីស្ទ បានយីអង្គយល់គឺអ្នកបំរើសម្ពំមេត្រីថ្មីជាអ្នកមានជីវិតរួមជាមួយព្រះគ្រីស្ទអ្នកធ្វើការរួមជាមួយព្រះគ្រីស្ទអ្នកមានជ័យជំនះរួមជាមួយព្រះគ្រីស្ទអ្នកបង្កើតផលរួមជាមួយព្រះគ្រីស្ទនិងអ្នកគ្រងមរតករួមជាមួយព្រះគ្រីស្ទខ្ញុំសង្ឃឹមថាការពន្យល់អត្ថន័យនៃពាក្យពន្តកិច្ចក្រសួងពន្តការី រដ្ឋមន្ត្រីនិងពន្ធការីនៃសម្ពំមេត្រីថ្មីមានប្រយោជន៍ដល់បងប្អូនទាំងអស់គ្នាដែលជាអ្នកស្រឡាញ់អសាសាហើយជាអ្នកចង់ស្វែងយល់អំពីការប្រើប្រាស់ពាក្យឲ្យបានត្រឹមត្រូវនៅក្នុងការប្រកាសដំណឹងល្អអំពីព្រះយេស៊ូវគ្រីស្ទសូមព្រះជាម្ចាស់ប្រទានពរ